សូមស្វាគមន៍មកកាន់ព័ត៌មានអន្តរជាតិ Update Today អ៊ុយក្រែននិងមូនិធិរូបិយវត្ថុអន្តរជាតិឈានទៅសម្រេចកិច្ចព្រមព្រៀងផ្តល់កម្ចី 1.1 លានដុល្លារនៅថ្ងៃអង្គារម្សិលមិញមូនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF បានឈានទៅដល់ការសម្រេចកិច្ចព្រមព្រៀងបឋមថ្មីមួយជាមួយអ៊ុយក្រែននៅក្នុងការផ្តល់ជំនួយហិរញ្ញវត្ថុប្រមាណជា 1.1 លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតបន្ទាប់ពីឆ្លងកាត់កិច្ចចរចាដ៏ស្វិតស្វាញរួចមកកិច្ចព្រមព្រៀងនេះក៏បានលេចចេញជារូបរាងក៏ប៉ុន្តែក៏ត្រូវរងចាំការអនុម័តពីក្រុមប្រឹក្សាប្រតិបត្តិរបស់មូនិធិ IMF ផងដែរដោយរំពឹងថានឹងទទួលបាននៅក្នុងប៉ុន្មានសប្តាហ៍ខាងមុខទៀតការផ្តល់នៅមូនិធិលើកនេះគឺជាផ្នែកមួយនៃកម្មវិធីផ្តល់ជំនួយហិរញ្ញវត្ថុទ្រង់ទ្រាយធំដែលមានទំហំទឹកប្រាក់សរុប 15.6 លានដុល្លារសហរដ្ឋអាមេរិកដើម្បីគ្រប់គ្រងដល់អ៊ុយក្រែននៅក្នុងចំនួនដែលកំពុងតែបន្តឡើងជាមួយរុស្ស៊ីមូនិធិ IMF ក៏បានបញ្ជាក់ថាទោះបីជាអ៊ុយក្រែនរក្សាបាននូវស្ថិរភាពសេដ្ឋកិច្ចបានល្អតាមរយៈការអនុវត្តនូវគោលនយោបាយប្រកបដោយប្រសិទ្ធភាពនិងការគ្រប់គ្រងពីសម្ព័ន្ធមិត្តក៏ដោយក៏ប៉ុន្តែអ៊ុយក្រែននៅតែប្រឈមទៅនឹងហានិភ័យនៅក្នុងកម្រិតខ្ពស់ដោយសារតែសង្គ្រាមដ៏រ៉ាំរ៉ៃដែលបានបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធនានាក្នុងខណៈពេលនេះអ៊ុយក្រែនក៏កំពុងតែចំណាយប្រាក់យ៉ាងច្រើនលើសលប់លើផ្នែកយោធារបស់ខ្លួនហើយក៏កំពុងតែពឹងផ្អែកយ៉ាងខ្លាំងទៅលើជំនួយហិរញ្ញវត្ថុរបស់ប្រទេសលោកខាងលិចផងដែរដើម្បីទ្រទ្រង់ដល់សេវាសំខាន់ៗនៅក្នុងស្រុកមុនឈានទៅដល់ការសម្រេចនៅកិច្ចព្រមព្រៀងខាងដើមមូនិធិ IMF ក៏បានណែនាំទៅដល់អ៊ុយក្រែនឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះថវិកាដែលទទួលបានហើយក៏ត្រូវផ្ដោតសំខាន់ទៅលើការបង្កើនប្រាក់ចំណូលនៅក្នុងស្រុកឲ្យបានច្រើនក្នុងពេលទន្ទឹមគ្នានេះរដ្ឋាភិបាលអ៊ុយក្រែនក៏កំពុងតែពិចារណាលើការដំឡើងពន្ធនិងការរៀបចំហេដ្ឋារចនាសម្ព័ន្ធបំណុលរបស់ខ្លួនឡើងវិញផងដែរអាមេរិកបានស្នើឲ្យអ៊ីស្រាអែលបន្ធូរបន្ថយសកម្មភាពនៅ West Bank ក្រោយពលរដ្ឋអាមេរិកម្នាក់បានបាត់បង់ជីវិតរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានទាមទារឲ្យមានការបន្ធូរបន្ថយសកម្មភាពពីសំណាក់យោធារបស់អ៊ីស្រាអែលនៅតំបន់ West Bank បន្ទាប់ពីទទួលដំណឹងថាបាតុករជនជាតិអាមេរិកម្នាក់ដែលមានឈ្មោះថា EG បានបាត់បង់ជីវិតដោយសារតែគ្រាប់កាំភ្លើងរបស់យោធាអ៊ីស្រាអែលប្រភពពីសារព័ត៌មាន CNA បានបន្តថាយុវតីដែលមានឈ្មោះថា EG បានមានសញ្ជាតិទូគីផងដែរនោះត្រូវបានសម្លាប់កាលពីសប្តាហ៍មុនអំឡុងពេលការតវ៉ានៅក្នុងភូមិបេតាប្រឆាំងទៅនឹងការពង្រីកការតាំងទីលំនៅរបស់ភៀកគីអ៊ីស្រាអែលជុំវិញរឿងរ៉ាវនេះយោធាអ៊ីស្រាអែលក៏បានទទួលស្គាល់ថាទីហ៊ានរបស់ខ្លួនទំនងជាបានបាញ់សម្លាប់នៅយុវតីរូបនេះពិតមែនក៏ប៉ុន្តែពួកគេក៏បានអះអាងថាសោកនាដកម្មនេះគឺជាការជ្រុលដៃតែប៉ុណ្ណោះយ៉ាងណាក៏ដោយលោក Blinken ក៏បានប្រកាសថ្កោលទោសចំពោះការបាញ់ប្រហារនោះដោយលោកបានលើកឡើងថាទង្វើអ៊ីស្រាអែលគ្មានមូលហេតុត្រឹមត្រូវនិងមិនសមហេតុផលទាល់តែសោះលោករដ្ឋមន្ត្រីក៏បានសង្កត់ធ្ងន់ទៀតថាគ្មាននរណាម្នាក់គួររងគ្រោះដោយសារតែការសម្ដែងការតវ៉ានោះទេក្រៅពីនេះលោក Blinken ក៏បានអំពាវនាវឲ្យមានការកែលម្អច្បាប់ទាក់ទងទៅនឹងសកម្មភាពយោធារបស់អ៊ីស្រាអែលនៅតំបន់ West Bank ទន្ទឹមគ្នានេះដែរគ្រួសាររបស់ជនរងគ្រោះដែលមានឈ្មោះថា EG ក៏បានធ្វើការរិះគន់ចំពោះការស៊ើបអង្កេតរបស់យោធាអ៊ីស្រាអែលហើយក៏បាននឹងកំពុងទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យមួយដើម្បីស្វែងរកយុត្តិធម៌គូបញ្ជាក់ផងដែរថាបច្ចុប្បន្នសេតវិមានអាមេរិកកំពុងតែឃ្លាំមើលយ៉ាងដិតដល់ចំពោះការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មក្នុងសំណុំរឿងនេះខណៈដែលស្ថានភាពនៅតំបន់ West Bank កំពុងតែតានតឹងខ្លាំងដោយសារតែការបង្កអំពើហិង្សាជាហូរហែនៅពេលដែលអ្នកតាំងទីលំនៅជាជនជាតិអ៊ីស្រាអែលបន្តពង្រីកទីតាំងរស់នៅក្នុងតំបន់ West Bank ចិនកំពុងតែត្រៀមដំឡើងអាយុចូលនិវត្តន៍ខណៈដែលកម្លាំងពលកម្មក្នុងស្រុកបានធ្លាក់ចុះខ្លាំង
នៅពេលថ្មីៗនេះចិនកំពុងតែពិចារណាលើផែនការនៅក្នុងការដំឡើងអាយុចូលនិវត្តន៍ជាងមុនដើម្បីដោះស្រាយបញ្ហាសម្ពាធសេដ្ឋកិច្ចព្រោះតែប្រជាជនវ័យចំណាស់ចាប់ផ្ដើមចូលនិវត្តន៍អស់ហើយបណ្ដាលឲ្យប្រទេសនេះខ្វះកម្លាំងពលកម្មបច្ចុប្បន្ននេះអាយុចូលនិវត្តន៍របស់បុរសគឺ60ឆ្នាំនិងស្ត្រីគឺ55ឆ្នាំហើយកម្មការនីរោងចក្រចូលនិវត្តន៍នៅអាយុ50ឆ្នាំប៉ុន្តែប្រទេសចិនកំពុងតែរៀបចំផែនការថ្មីដើម្បីបង្កើនអាយុចូលនិវត្តន៍នេះឲ្យខ្ពស់ជាងមុនដើម្បីកាត់បន្ថយភាពតានតឹងលើការចំណាយសម្រាប់ការបើកប្រាក់សោធននិវត្តន៍ខណៈដែលចំនួនមនុស្សចាស់ក៏កំពុងតែកើនឡើងនិងកម្លាំងពលកម្មកំពុងតែមានការធ្លាក់ចុះជាលំដាប់ក្នុងពេលទន្ទឹមគ្នានេះគេក៏សង្កេតឃើញថាអាយុរំពឹងរស់របស់ប្រជាពលរដ្ឋបានកើនឡើងរហូតដល់ទៅ78ឆ្នាំហើយនៅក្នុងឆ្នាំ2035មនុស្សជាង400លាននាក់នៅទូទាំងប្រទេសចិននឹងមានអាយុចាប់ពី60ឆ្នាំឡើងទៅអស់ហើយដោយហេតុថាកម្លាំងពលកម្មនៅក្នុងស្រុកកាន់តែតិចជាងមុនដើម្បីថែទាំនិវត្តជនប្រព័ន្ធបើកប្រាក់សោធននិវត្តរបស់ប្រទេសចិនក៏កំពុងតែប្រឈមមុខទៅនឹងបញ្ហាដ៏ធ្ងន់ធ្ងរផងដែរហើយខេត្តមួយចំនួនក៏កំពុងតែជួបបញ្ហារួចទៅហើយពលគឺប្រាក់ដែលបើកជូននិវត្តជននៅក្នុងមួយខែមួយខែខ្ពស់ជាងចំណូលដែលទទួលបានសូមរំលឹកផងដែរថាផែនការថ្មីរបស់រដ្ឋាភិបាលចិននេះបានធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភជាខ្លាំងពីព្រោះខ្លាចថាការពន្យាពេលចូលនិវត្តន៍នឹងធ្វើឲ្យឱកាសនៃការស្វែងរកការងារកាន់តែពិបាករកសម្រាប់ប្រជាពលរដ្ឋវ័យក្មេងពីព្រោះការកំណត់បែបនេះអាចនឹងបង្ខំឲ្យពលករវ័យចំណាស់បន្តការងារកាន់តែយូរឆ្នាំជាងមុនយ៉ាងណាមិញខ្លឹមសារជាក់លាក់នៃសេចក្តីព្រាងច្បាប់នេះក៏ត្រូវបានផ្សព្វផ្សាយនៅក្នុងពេលឆាប់ៗខាងមុខនេះហើយដើម្បីទទួលបាននៅមតិឆ្លើយតបពីសាធារណជនផងដែរសូមអរគុណចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាព័ត៌មានអន្តរជាតិ Update Today